បាទសួស្តីបងប្អូនដែលតាស្រឡាញ់វត្ថុស័ក្តិសិទ្ធិបាទថ្ងៃនេះចង់បង្ហាញពីថ្ងៃជ្រូកព្រៃបាទថ្ងៃជ្រូកព្រៃមានដុសនាងពួនបាទដុសនាងពួននៃបង្ហូរថ្នោនិងថ្ងៃជ្រូកជើង5បាទការជ្រូកវត្តជាប្រភេទបាទខ្នាយជុកព្រៃបងប្អូនបាទខ្នាយជុកព្រៃបាទមានដងនាងពួនបាទនេះជាខ្នាយជុកព្រៃបាទបាទបាទនេះជានាងពួនខ្នាយបាទដងនៅខាងចុងបាទចុងខ្នាយជុកព្រៃបាទនេះក្របតូចនេះបាទនេះគេហៅនាងពួនបាទបាទខ្នាយជុកព្រៃមានដងនាងពួនបាទគឺពិសេសណាបាទសាច់ស្អាតបាទសាច់ក្រាស់ស្អាតមែនទែនបាទ
បាទក្របសសនេះបាទគឺនឹងពួនបាទនឹងពួនខ្នៃខ្នៃឈប់ព្រៃបាទបាទនេះខ្នៃជុកព្រៃដែរបងហូតថ្នោបាទមានដុះនឹងពួនបាទដុះនឹងពួនគឺតាំងពីបាទតាំងពីកន្លែងដែលមេដៃនឹងចូលនេះបាទគឺដុះហៀរធ្លាក់មកដល់ខាងចុងនេះបាទបាទខ្នៃនេះគឺស្អាតបាទសាច់ដុះម្រះចំណាយនេះវិញគឺគេថាខ្នៃជុកជើង5បាទគ្រប់វត្តជ្រុកវត្តបាទខ្នៃជ្រុកជើង5បាទសាច់គឺខុសពីខ្នៃជុកព្រៃបាទបាទសាច់គឺខុសគ្នាបាទនេះខ្នៃជុកព្រៃបាទចំណាយមួយនេះសាច់វិញពណ៌កម្ពូលនេះគឺខ្នៃជុកជើង5បាទសាច់ខុសគ្នាបាទបងប្អូនណាខ្នៃពីរប្រភេទនេះគឺមិនដូចគ្នាទេបាទនេះខ្នៃជុកព្រៃមួយទៀតខ្នៃជុកជើង5បាទខ្នៃជុកជើង5នេះគឺសាច់ឡើងកម្ពូលស្អាតបាទខ្នៃជុកព្រៃជើង5នេះគឺមានដុំនឹងពួនបាទដុំនឹងពួនមកគ្របនៅខាងចុងខ្នៃនេះបងប្អូនបាទបាទនេះគឺគ្របសបាទហើយគ្របសនៅខាងចុងខ្នៃនេះគឺថានឹងពួនណាខ្នៃជុកព្រៃនេះគឺពិសេសខ្នៃជុកជើង5នេះកម្ររបាទកម្ររមានដុំនឹងពួនវត្ថុអ្វីក៏ដោយនៅពេលណាដែលដុំនឹងពួនគឺលក្ខមានលក្ខណៈពិសេសខ្លាំងជាងរបស់ធម្មតាបាទបាទខ្នៃគឺបកាខាងស្នែការពារបាទពិសេសបំផុតគឺខាងការពារបាទអ្នកដែលធ្លាប់ប្រើវត្ថុស័ក្តិសិទ្ធិបានដឹងបាទគឺរាល់ពេលដែលមានគ្រោះភ័យ
ដែលយើងគិតថាវានឹងកាត់ឡើងសម្រាប់ពួកយើងប៉ុន្តែវាជួយបញ្ជាផុតបាទដែលយើងដឹកស្មារតីដល់បាទខ្នាយគឺពិសេសណាស់បាទខ្នាយបាទនេះគឺជាលោកតាឯស័យ4ទឹះបាទសាងពីបញ្ញាក្អែកកទូតព្រៃបាទបាទផ្នែកជ្រុកជើង5មានរៀងពួរនេះខ្ញុំថាសារមកមួយឆ្នាំជាងហ្នឹងបាទប៉ុន្តែឥឡូវកំពុងស្វែងរកម្ចាស់ថ្មីបាទផ្នែកជ្រុកជើង5បាទសាច់គឺផ្លែកមែនតើបាទសាច Come on, man.